ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តដែលកំពុងតែបើកស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វត្តឈូវីយោដែលមានផ្សាយចេញពីរាជធានីភ្នំពេញព្រះកង់ សហភាពអឺរ៉ុបនៅពេលនោះបានធ្វើឡើងបន្ទាប់ពីមានប្រតិកម្មជាបន្តបន្ទាប់ពីសហរដ្ឋអាមេរិកក៏ដូចជាអង្គការសហប្រជាជាតិនិងសមាជិកប្រសិទ្ធិអូស្ត្រាលីដែលសម្ដែងការព្រួយបារម្ភអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាហើយក៏បានស្នើសុំឲ្យមេដឹកនាំគណៈបកនយោបាយទាំងពីរចាំងាកមករកទុកចរចាគ្នាវិញដើម្បីបន្ធូរបន្ថយស្ថានភាពបន្តទៅ បាទតាមរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានអះអាងការពីពេលថ្មីៗនេះថាចាស់តាមសំណាក់លោកហៅណាំហុងបានបញ្ជាក់ថាលោកជឿជឿថាប្រទេសកម្ពុជានឹងកាន់តែឈានទៅមុខបើទោះបីជាគ្មានជំនួយក៏ដោយលោកបានអំពាវនាវទៅដល់ប្រជារដ្ឋទាំងអស់ឲ្យត្រូវទៅជឿថាកម្ពុជាពីថ្ងៃនេះតទៅគឺនឹងដើរទៅមុខដោយគ្មានការថយក្រោយលោកថាការព្រមានដកជំនួយពីកម្ពុជារបស់សហភាពអឺរ៉ុបនោះគឺមកដល់ពេលនេះនៅមិនទាន់បានសម្រេចជាផ្លូវការនោះទេច
ះចាឃើញថាមានជំនួយខាងផ្នែកចាស់ដែលមានជំនាញខាងផ្នែកសេដ្ឋកិច្ចគឺលោកច័ន្ទសុផលផ្ទាល់យោងតាមការតាមដានកន្លងមករបស់លោកតើលោកយល់ឃើញថាចំពោះស្ថានភាពសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះមានស្ថានភាពបែបណាដែរចាស់សូមអញ្ជើញលោកច័ន្ទសុផលបាទសូមអរគុណចំពោះសំណួរដ៏សំខាន់នេះបើតាមខ្ញុំបាទយល់ស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាយើងបច្ចុប្បន្ននេះកំពុងតែមានការកើនឡើងគួរឲ្យកត់សម្គាល់ដោយសារតែមានសកម្មភាពចំបងចំអងគឺក្នុងផ្នែកសំណង់ទី1បាទយើងឃើញការសាងសង់មានច្រើនហើយវិស័យសំណង់និងអចលនទ្រព្យនេះក៏ជំរុញឲ្យមានកំណើននៅក្នុងពាណិជ្ជកម្មការនាំចេញនាំចូលជាពិសេសសម្ភារៈសំណង់តែម្ដងបាទមានដូចជាដែកមានឥដ្ឋការ៉ូមានសម្ភារៈអគ្គិសនីហើយយើងឃើញថាការលក់ដូរសម្ភារៈទាំងនេះកើនឡើងច្រើននៅតាមរាជធានីភ្នំពេញយើងក៏ដូចជាបណ្ដាខេត្តផ្សេងៗរហូតដល់ស្រុកផ្សេងៗហើយការងារប្រជាពលរដ្ឋដែលទទួលបានក្នុងការសាងសង់នេះក៏ច្រើននេះជាផ្នែកមួយដែលឈានមុខគេខ្លាំងដែលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចយើងបន្តទៀតក្នុងឆ្នាំ2015នេះចា៎ហើយក្រៅពីនោះមានផ្នែកកាត់ដេរសម្លៀកបំពាក់វិស័យទេសចរកើនឡើងដដែលតែសន្ទុះថយចុះមានន័យថាកើនតែកើនដូចឆ្នាំមុនទេវិស័យកសិកម្មយើងរៀងពិបាកបន្តិចមានគ្រោះរាំងស្ងួតផងថ្លៃទំនិញថ្លៃស្រូវថ្លៃកស៊ូធ្លាក់ចុះខ្លាំងអញ្ចឹងប្រជាពលរដ្ឋនៅជនបទពិបាករកចំណូលហើយប្រជាពលរដ្ឋមួយចំនួនជាពិសេសវ័យក្មេងហ្នឹងគឺចាញ់ត្រូវចាក់ចេញទៅធ្វើការនៅប្រទេសថៃរកចំណូលខ្លះក៏ផ្ញើមកវិញដើម្បីពុកម្ដាយបានត្រូវការ
ចាយវាបំពេញតម្រូវការគ្រួសារផងហើយអ្នកខ្លះទៀតក៏បីសងទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងអញ្ចឹងខ្ញុំចង់និយាយសរុបគឺសកម្មភាពសេដ្ឋកិច្ចយើងមានការមមាញឹកដែរមានការហើយរដ្ឋហ្នឹងក៏បានចំណាយច្រើនជាងមុនដែរដើម្បីឲ្យមន្ត្រីរាជការមានប្រាក់ខែឡើងជាងមុនបន្តិចគ្រូបង្រៀនមានប្រាក់ខែឡើងជាងមុនបន្តិចមានសកម្មភាពច្រើនជាងមុនបន្តិចដែរប៉ុន្តែគេមានបារម្ភដែរបារម្ភខ្លាចថាសកម្មភាពសេដ្ឋកិច្ចយើងនឹងថយចុះចា៎ដោយសារតែអាចមានវិបត្តិនៅក្នុងឥណទានពោលការបញ្ចេញឥណទានយើងច្រើនកំណើនប្រហែលជាជាង 30% ក្នុងមួយឆ្នាំអស់រយៈពេល 3-4 ឆ្នាំជាប់គ្នាមកអញ្ចឹងគេបារម្ភថាជាពិសេសអ្នកដែលយកឥណទានទៅទិញដីទិញផ្ទះឬក៏វិនិយោគអ្វីផ្សេងផ្សេងនោះខ្លាចតែដល់ពេលសេដ្ឋកិច្ចយើងមានការធ្លាក់ចុះទៅពិបាករកលុយសងគេវិញវាទៅជាវិបត្តិអនធានបាទអនធានវាធ្វើឲ្យប៉ះពាល់ដល់វិបត្តិធនាគារអាចដល់ទៅវិបត្តិហិរញ្ញវត្ថុនិងអាចទៅដល់វិបត្តិសេដ្ឋកិច្ចវិន័យវាខុសៗគ្នាតិចណាចេញពីអនធានទៅធនាគារទៅហិរញ្ញវត្ថុទៅសេដ្ឋកិច្ចហើយក៏វាអាចឈានទៅដល់វិបត្តិនយោបាយទៀតមានន័យថាប្រជាពលរដ្ឋច្រើនដែលប៉ះពាល់នឹងអាចមិនសុខចិត្តដែលមិនសុខចិត្តអាចសម្រាប់ចិត្តផ្សេងផ្សេងនៅក្នុងបញ្ហានយោបាយមកចា៎អរគុណនេះគឺជាទស្សនៈរបស់លោកច័ន្ទសុផលចាស់ដែលលោកមានជំនាញខាងផ្នែកសេដ្ឋកិច្ចក៏ដូចជាធ្លាប់តាមដាននៅពាក់ព័ន្ធទៅនឹងស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាចា៎យើងបន្តមកសំណួរបន្តទៀតឃើញថាកាលពីពេលថ្មីៗនេះមានការលើកឡើងពីសំណាក់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហៅណាំហុងដែលបានបញ្ជាក់តកតងទៅនឹងស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងផងដែរលោកបានបញ្ជាក់ថាប្រទេសកម្ពុជាគឺនៅតែឈានទៅមុខដដែលពាក់ព័ន្ធទៅនឹងផ្នែកសេដ្ឋកិច្ចបើទោះបីជាគ្មានជំនួយក៏សេដ្ឋកិច្ចប្រទេសកម្ពុជាយើងនៅតែដើរទៅមុខដដែលចំពោះការព្រមានដកជំនួយពីប្រទេសកម្ពុជារបស់សហភាពអឺរ៉ុបនោះបើមកដល់ពេលនេះលោកនៅតែបញ្ជាក់ឲ្យថាមិនទាន់សម្រាប់ជាផ្លូវការទេសម្រាប់លោកច័ន្ទសុផលវិញករណីដែលមានការដកជំនួយកម្ពុជាពីសហភាពអឺរ៉ុបមែននោះបើសិនជាដូចអ្វីដែលមានការព្រមានពីខាងសហភាពអឺរ៉ុបថានឹងដកជំនួយពីប្រទេសកម្ពុជាដោយសារតែពាក់ព័ន្ធទៅនឹងករណីរបស់លោកអសំរៀងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិសម្រាប់លោកតើលោកក៏ថាបើមានការដកមែនតើវាអាចប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាដល់កម្រិតណាដែរប្រៀបធៀបនឹងពេលបច្ចុប្បន្នចា៎បាទរឿងជំនួយបរទេសយើងកន្លងមកមានច្រើនដែរប៉ុន្តែមិនសូវជាមានគេហៅថាឥទ្ធិពលខ្លាំងដោយការ20ឆ្នាំមុនឬក៏10ឆ្នាំមុនទេចា៎ហើយបើតាមតែខ្ញុំយល់ផ្ទាល់ដែរគឺមិនទាន់មានទេការសម្រេចចិត្តកាត់ផ្តាច់ជំនួយពីអឺរ៉ុបនោះចា៎វាជាសំណុំពររបស់សភាអឺរ៉ុបដែលមិនសូវមានអំណាចអីទេបើធៀបនឹងសភាអាមេរិកសភាអាមេរិកមានអំណាចជាងបាទចា៎គេអាចហាមរដ្ឋាភិបាលគេបានសភាអឺរ៉ុបដូចជាអត់ទេបានត្រឹមតែមួយសំណុំពរបាទចា៎ប៉ុន្តែទោះជាណាក៏ដោយក៏យើងត្រូវតែគិតខ្លាចថាស្ថានភាពកាន់តែអាក្រក់ទៅហើយមានការផ្តាច់ជំនួយមែនអញ្ចឹងសំណួរនេះជាសំណួរល្អហើយបើសិនជាអឺរ៉ុបផ្ដាច់ជំនួយមែនយើងត្រូវចោតសួរថាតើប៉ុន្មានហើយមានតួលេខដែលគេនិយាយនោះគឺ450លានដុល្លារដែលខ្ញុំដឹងដែរពីមុនមកឆ្នាំមុនអញ្ចឹងក៏សហគមន៍អឺរ៉ុបបានបង្ហាញតួលេខនោះដែរដែលជាកម្មវិធីគេបំរុងនឹងជួយក្នុងរយៈពេល5ឆ្នាំចា៎អញ្ចឹងបើយើងគិតទៅក្នុងមួយឆ្នាំប្រហែលជា90លានដុល្លារបាទហើយសួរថា90លានដុល្លារក្នុងមួយឆ្នាំនេះធ្វើឲ្យប៉ះពាល់សង្គមយើងឬក៏សេដ្ឋកិច្ចយើងកម្រិតណាដែរបាននិយាយអំពីដូចថាផលិតផលសរុបក្នុងស្រុកតែម្ដងគឺដូចជាមិនប៉ះពាល់ទេហើយបើនិយាយពីថវិការដ្ឋក៏មិនប៉ះពាល់ច្រើនណាស់ហេតុអីបើថាផលិតផលក្នុងសរុបយើងគេវាស់ទៅគឺច្រើនណាស់ដល់ទៅ66សំទុះ16,000,000,000ដុល្លារអញ្ចឹងធម្ម90លានដុល្លារហ្នឹងមិនច្រើនទេបើគិតជាភាគរយណាចា៎អត់ដល់1%ទេគឺតិចបាទហើយបកិតពីក្នុងក្របខ័ណ្ឌថវិកាជាតិថវិកាជាតិគឺថវិកាដែលរដ្ឋាភិបាលប្រើប្រាស់មួយភាគធំគឺបានពីការប្រមូលពន្ធហើយមួយចំណែកនោះគឺបានពីការខ្ចីពីបរទេសហើយជំនួយឥតសំណងដូចជាសហគមន៍អឺរ៉ុបអញ្ចឹងមានចរិតជាលក្ខណៈជួយសង្គមស៊ីវិលច្រើនជួយរដ្ឋាភិបាលខ្លះដែរបាទក្នុងការជំរុញការនាំចេញតាមជំនាញកម្មវិធីខាងពាណិជ្ជកម្មសម្រួលធុរកិច្ចក្នុងការធ្វើពាណិជ្ជកម្មគេមានអាចជួយដល់វិស័យកសិកម្មឲ្យក្រសួងកសិកម្មនឹងបង្កើនប្រសិទ្ធភាពក្នុងការត្រួតពិនិត្យ
គុណភាពចំណីអាហារគុណភាពត្រីនាំចេញអញ្ចឹងខ្ញុំឮថាមានជាការគ្រោងនឹងជួយដែរអញ្ចឹងមានន័យថាមកចំណែកនៃជំនួយរបស់សហគមន៍អឺរ៉ុបគឺជួយរដ្ឋាភិបាលតែមិនចំណែកទៀតគេតំណងជានឹងជួយទៅដល់អង្គការក្រៅរដ្ឋាភិបាលសង្គមស៊ីវិលអញ្ចឹងបាទគឺបាទសិនជាជំនួយនេះត្រូវបានកាត់ផ្ដាច់វាប៉ះពាល់ទាំងសងខាងដែរបាទខាងរដ្ឋខ្លះខាងសង្គមស៊ីវិលតំណងជាច្រើនជាងដែរបាទចា៎ហើយជាដូចថាអញ្ចឹងទៅវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចយ៉ាងម៉េចទៀតគឺខ្ញុំតាមការវិភាគរបស់ខ្ញុំមានការប៉ះពាល់ខ្លះៗតែมันច្រើនពេកទេបាទมันច្រើនដូចថាអង្គការសង្គមស៊ីវិលអញ្ចឹងគាត់បាត់ផ្នែកប្រភព fan 1អញ្ចឹងទៅអង្គការខ្លះគាត់មានប្រភព fan 2 3ទៅហើយគាត់ត្រូវខំរកប្រភពផ្សេងទៀតឬក៏បើមិនអញ្ចឹងទេត្រូវកាត់បន្ថយបុគ្គលិកខ្លះអញ្ចឹងទៅចា៎បាទហើយប្រជាពលរដ្ឋអ្នកទទួលបានការបម្រើផ្ទាល់ពីអង្គការទាំងនោះនឹងបាត់បង់ផលប្រយោជន៍ខ្លះអញ្ចឹងទៅបាទចា៎អាយរដ្ឋាភិបាលអាចរកប្រាក់ចំនួនបានទេបើសិនជាសហគមន៍អឺរ៉ុបមិនអោយគេអាចរកវិធីផ្សេងដើម្បីអនុវត្តគម្រោងដែលគេធ្វើចា៎អរគុណចំពោះការបកស្រាយរបស់លោកអាចារ្យសុផលពាក់ព័ន្ធទៅនឹងអ្វីដែលនាងខ្ញុំបានសាកសួរតកតងទៅនឹងផលប៉ះពាល់មួយចំនួនដែលអាចធ្វើឲ្យសេដ្ឋកិច្ចកម្ពុជានឹងមានផលប៉ះពាល់ដោយសារតែការបដិជំនួយពីសហភាពអឺរ៉ុបចា៎បន្តតកតងទៅនឹងបញ្ហានឹងដែរបើតាមលោកមានម្សាអំបញ្ញមិញសហភាពអឺរ៉ុបបានប្រមាណលុបចោលចំនួនប្រមាណជា450លានដុល្លារសហរដ្ឋអាមេរិកចាំមកកាន់ប្រទេសកម្ពុជាបើសិនបារដ្ឋាភិបាលកម្ពុជានឹងនៅតែបន្តការចាប់ខ្លួននៅមេដឹកនាំគណៈបកសង្គ្រោះជាតិក៏លោកអសំរៀងស៊ីឃើញថាក្រោយពីមានការប្រមាណបែបនេះពីសហភាពអឺរ៉ុបក្នុងការផ្ដាច់ជំនួយមកកាន់ប្រទេសកម្ពុជាយើងក៏មានការលើកឡើងពីអ្នកតាមដានស្ថានភាពនយោបាយក៏ដូចជាសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងពាក់ព័ន្ធទៅនឹងការដកជំនួយនេះក៏មិនខុសពីការវិភាគរបស់លោកអាចារ្យសុផលអំបញ្ញមិញដែរចាថាប្រកាសជាមានផលប៉ះពាល់គ្រាន់ថាមានភាគីខ្លះតិចនឹងច្រើនតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់លោកអាចារ្យសុផលវិញតើលោកគិតថារាជរដ្ឋាភិបាលកម្ពុជាគួរតែមានវិធានការយ៉ាងណាខ្លះទៀតចំពោះបញ្ហានេះឬនៅតែបន្តនីតិវិធីនៅក្នុងការតាមចាប់ខ្លួនលោកសំរងស៊ីដើម្បីផ្កើនទៅនឹងការព័ត៌មានរបស់សហភាពអឺរ៉ុបចាសំចេងបាទចំពោះសំណួរដែលថាតើរដ្ឋាភិបាលគួរធ្វើយ៉ាងម៉េចចាដើម្បីដោះស្រាយវិបត្តិនយោបាយនេះខ្ញុំមិនសូវជាមានគំនិតអីច្រើនដែរទេដោយសារខ្ញុំមិនមែនជាជំនាញខ្ញុំជាអ្នកវិភាគនយោបាយបាទខ្ញុំអ្នកគិតរឿងសេដ្ឋកិច្ចច្រើនបន្តយ៉ាងណាខ្ញុំជឿថាឲ្យតែប្រជាពលរដ្ឋខ្មែរយើងតែងតែមានការគិតគូរហើយបារម្ភពីរឿងនីតិសានភាពនយោបាយនោះហើយចេះតែចង់បានចេះចង់បានចោះណាអញ្ចឹងជាយោបល់របស់ខ្ញុំផ្ទាល់ខ្ញុំតែងតែចង់បានឲ្យអ្នកនយោបាយយើងចេះយកយល់គ្នាចេះបួបរួមគ្នាហើយគិតប្រយោជន៍ជាតិជាធំធម្មតាតែងតែមានភាពខុសគ្នារវាងគោលគំនិតរវាងអត្តចរិតរបស់មនុស្សមានការមិនចូលចិត្តគ្នារវាងអ្នកនយោបាយផ្សេងៗប៉ុន្តែខ្ញុំក៏យល់ថាមានចំណុចរួមខ្លះដែរដែលខ្ញុំជឿជាក់ថាអ្នកនយោបាយទាំងអស់សុទ្ធតែចង់ឃើញឲ្យប្រទេសយើងនឹងជឿនលឿនទៅមុខថែមទៀតឲ្យបើមិនឈ្នះប្រទេសជិតខាងទេឲ្យតន់ប្រទេសជិតខាងដើម្បីកុំឲ្យគេធ្វើបាបយើងឬក៏មើលងាយយើងគេរំលោភយើងយកដីយើងអីចឹងចឹងដែរបាទអញ្ចឹងតោះតែយើងសេដ្ឋកិច្ចយើងនឹងរឹងមាំអញ្ចឹងខ្ញុំអ្នកលំអៀងខាងសេដ្ឋកិច្ចនេះចេះតែចង់ឃើញឲ្យសេដ្ឋកិច្ចនឹងរីកចម្រើនរឹងមាំជាងមុនចា៎ហើយដើម្បីឲ្យសេដ្ឋកិច្ចរីកចម្រើនរឹងមាំជាងមុនយើងត្រូវការការដឹកនាំប្រទេសនឹងដែលភាគច្រើនមានជាការសម្រេចចិត្តទៅដល់វិស័យសេដ្ឋកិច្ចដែរធ្វើបានល្អត្រឹមត្រូវសកម្មជាងមុនបាទចឹងនយោបាយពាក់ព័ន្ធខ្លាំងណាស់ទៅរឿងសេដ្ឋកិច្ចហ្នឹងបើសិនជានយោបាយវឹកវរទៅអ្នករកស៊ីអ្នកចាយលុយដាក់ទុនវិនិយោគផ្សេងផ្សេងហ្នឹងគេនឹងផ្អាកចា៎អន្តរគេផ្អាកគេចាំមើលសិនចាំមើលសកម្មភាពសកលទេសឲ្យស្រួលបួលសិនកាលណាចាំមើលទៅគឺអ្វីៗវានឹងថមថយណាចា៎អាការវិនិយោគថយចុះមានន័យថាការបង្កើតការងារក៏ថយចុះហើយបើប្រជាពលរដ្ឋអត់សូវហ៊ានចាយវាយវិញអ្នកលក់ដូរទាំងសម្ភារៈទាំងអាហារអីផ្សេងៗហ្នឹងនឹងលក់លែងដាច់ណាមិនលក់លែងដាច់ចាទៅចំណោលថយទាំងអស់គ្នាចាអញ្ចឹងបញ្ហានយោបាយជាបញ្ហាប៉ះពាល់ដោយសេដ្ឋកិច្ចជាមួយនឹងសេដ្ឋកិច្ចដែរផ្ទាល់បាទហើយអញ្ចឹងយើងតោងតចង់បានខ្ញុំជឿថាអ្នកសេដ្ឋកិច្ចណាតោងតចង់បានឲ្យកុំឲ្យមានបញ្ហានយោបាយច្រើនហើយឲ្យឃើញថាអ្នកនយោបាយហ្នឹងគិតរកដំណោះស្រាយរកគោលនយោបាយសំខាន់ជួយជំរុញវិស័យសេដ្ឋកិច្ចឲ្យជឿនលឿនបាទព្រោះមាននៅវិស័យសេដ្ឋកិច្ចនេះហើយដែលជាកម្លាំងពិតរបស់ប្រទេសយើងចា
ព្រោះទីបំផុតយើងត្រូវការមសុបាយឧទាហរណ៍សំបីតការពាជាតិហ្នឹងក៏ត្រូវការមសុបាយដែរត្រូវការសពាវុធចា៎ហើយសពាវុធហ្នឹងបានមកពីណាក៏ត្រូវការតែទិញដែរយើងមិនចេះតែសុំគេបានរហូតទេចា៎អញ្ចឹងទីបំផុតគឺត្រូវតែឲ្យប្រទេសយើងហ្នឹងរកថវិកាបានច្រើនដើម្បីបានថវិកាច្រើនចូលរដ្ឋតតែប្រជាពលរដ្ឋហ្នឹងបានថវិកាច្រើនដែរចាវគ្គនេះយើងនឹងទទួលស្វាគមន៍ប្រិមិត្តឃើញថាមានប្រិមិត្តមួយរូបបានទូរស័ព្ទចូលរួមមកកាន់កម្មវិធីហើយគឺលោកកសលនៅខាងរាជធានីភ្នំពេញចាអាឡូជំរាបសួរកសលចាបាទជំរាបសួរបងកសលចូលរួមនៅក្នុងកម្មវិធីចានៅពេលនេះមានសំណួរសាកសួរវាគ្មិនចាសូមអញ្ជើញបាទខ្ញុំមានពីសំណួរខ្លះចង់សួរទៅលោកវាគ្មិនអញ្ចឹងបាទខ្ញុំសូមជំរាបសួរលោកវាគ្មិនក្នុងសុខស្រួលផងចាបាទដោយសារលោកវិក្រមគាត់ជាអ្នកវិភាគអញ្ចឹងខ្ញុំចង់សួរកថាសេដ្ឋកិច្ចខ្លះនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងណាចំណុចទី1របស់ខ្ញុំខ្ញុំចង់សួរតិចលោកវិក្រមយល់ឃើញថាកថាសេដ្ឋកិច្ចកម្ពុជារបស់យើងបច្ចុប្បន្នហ្នឹងបើយើងមើលទៅវាមានលក្ខណៈគ្រប់គ្រាន់ហើយសមស្របនឹងបច្ចុប្បន្ននៅប្រទេសកម្ពុជាយើងហើយឬនៅហ្នឹងណាចំណុចទី1របស់ខ្ញុំថាសេដ្ឋកិច្ចសំណួរទី2របស់ខ្ញុំខ្ញុំគិតថាអានេះជាសំណួរដែលតែខ្ញុំចង់សួរទៅលោកសមិនសួរតិចទេខ្ញុំតែកត់សង្កល់ថាប្រជាពលរដ្ឋខ្មែរបានតែធ្វើចំណាក់ស្រុកនៅក្រៅប្រទេសច្រើនមែនតើរហូតដល់ប្រទេសថៃជាងបាទបើសរុបជារួមទៅវាច្រើនប្រទេសហ្នឹងបើតាមដឹងមកចូលចិត្ត2លានអ្នកឯណោះខ្ញុំចង់សួរតែចេះតើវាមានកត្តាអីខ្លះដែលបានបើកចិត្តប្រវត្តិហ្នឹងទៅធ្វើចំណាក់ស្រុកទៅលើទៅក្រៅប្រទេសអីផ្សេងៗអញ្ចឹងអាហ្នឹងវាមកពីប្រទេសកម្ពុជារបស់យើងអត់មានការងារធ្វើឬយ៉ាងម៉េចអាហ្នឹងហើយសំណួរទី3របស់ខ្ញុំខ្ញុំចង់សួរថាចេះតើអ្នកវាយកទុនដែលមកវិនិយោគទុនក្របខ័ណ្ឌប្រទេសកម្ពុជាបច្ចុប្បន្នហ្នឹងវាមានគ្រប់មជ្ឈដ្ឋានហើយឬនៅឬវាមានតែក្រុមហ៊ុនមួយចំនួនដូចចិនហើយជប៉ុនមួយចំនួនហើយកូរ៉េមួយចំនួនឬវាមានគ្រប់មជ្ឈដ្ឋានហើយអញ្ចឹងណាចំណុចបែបចំណុចរបស់ខ្ញុំមានតែ3ទេប៉ុន្តែខ្ញុំចង់ចូលរួមបន្តិចទៅទៅនឹងប្រធានបទបបងទៅទៅនឹងការដកចំណុចបន្តិចខ្ញុំជាការយកឃើញក្នុងនាមខ្ញុំជាប្រជាពលរដ្ឋបើខ្ញុំមើលពីសម្ភមណាខ្ញុំថាបញ្ហាធំបំផុតយើងសាកិនមើលបញ្ហាក៏ហើយចំនួនពាក្យសម្ដីឯងអញ្ចឹងណាត្រង់តែចំនួនពាក្យសម្ដីបណ្ដាលឲ្យគេដកចំណុចបណ្ដាលឲ្យដកអភ័យឯកសិទ្ធិនិងបបិសិទ្ធិភាសពគ្រប់បែបយ៉ាងអាហ្នឹងខ្ញុំចង់និយាយថាមិនទេខ្ញុំបើតាមគំនិតរបស់ខ្ញុំខ្ញុំគិតថាជាអត្តចរិតនយោបាយនយោបាយស្រុកខ្មែរខ្ញុំចេះតែមានអារម្មណ៍ថាមិនទេខ្ញុំមានអារម្មណ៍ថាធ្វើស្អីក៏ដោយចូលចិត្តតាកេងពីគ្នាទៅវិញទៅមកអញ្ចឹងណាតែអាហ្នឹងវាជាលក្ខណៈបង្កចាកសលសូមអធិស្ឋានបន្តិចដោយសារតែពេលវេលាក្នុងកម្មវិធីយើងមានកំណត់ហើយកសលមានសំណួររហូតដល់3ចាអញ្ចឹងនាងខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការផ្ដល់ចាការបញ្ចេញមតិយោបល់កសលទេចាអធិស្ឋានផងកសលចាឱកាសក្រោយអាចជួបគ្នាម្ដងទៀតឥឡូវនេះងាកមកកាន់សំណួរកសលដែលបានចូលរួមសួរនៅក្នុងកម្មវិធីយើងវិញលោកច័ន្ទសុផលមានរហូតដល់3សំណួរឯណោះចាសូមអញ្ជើញចាបាទចំពោះសំណួរនីមួយៗយើងអាចបរិយាយឬក៏បកស្រាយច្រើនប៉ុន្តែដោយសារពេលវេលាមានកំណត់អញ្ចឹងខ្ញុំបាទសូមសង្ខេបសង្ខេបសំណួរទី1គឺសួរថាតើស្ថានភាពសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងគ្រប់គ្រាន់ហើយឬនៅឬក៏សមស្របហើយឬនៅនេះជាសំណួរមួយដែលទលំទលាយហើយចម្លើយបើថាឆ្លើយឲ្យត្រង់ទៅគ្រប់គ្រាន់មិនតាន់គ្រប់គ្រាន់សំស្របមិនតាន់សំស្របហ្នឹងបើយើងឆ្លើយខ្លីៗណាប៉ុន្តែខ្ញុំចង់និយាយថាខ្ញុំពិបាកឆ្លើយបន្តិចបើដោយសារយើងត្រូវឈរលើគោលការណ៍ច្រើនមុននឹងថាគ្រប់គ្រាន់ឬថាមិនគ្រប់គ្រាន់គេហៅថាដូចថាទឹកមួយកែវអញ្ចឹងណាបើមើលទៅគេហៅបើយើងមើលកន្លះកែវមើលឃើញថាទឹកឬក៏មើលឃើញអាខាងលើមិនតាន់ពេញពិតណាយើងនឹងមិនតាន់ពេញកែវទេបើយើងមើលទៅនៅខ្វះខាតច្រើនណាស់នៅស្រុកប្រទេសយើងនេះហើយពាក្យថាសមស្របមិនសមស្របហ្នឹងក៏ពិបាកដែរអាស្រ័យលើយើងថាបើថាយើងមើលចំណុចខ្វះខាតវិញខ្វះខាតច្រើនហើយមើលទៅចំណុចណាមានហើយហ្នឹងក៏មានគួរសមដែរហើយមានការអភិវឌ្ឍបានច្រើនដែរបាទតាមទីក្រុងតាមជនបទជាហេដ្ឋារចនាសម្ព័ន្ធហើយផ្នែកធនធានមនុស្សអីហ្នឹងក៏មានកើតឡើងច្រើនដែរហើយបាទប៉ុន្តែយើងនៅខ្វះខាតច្រើនណាស់អាហ្នឹងខ្ញុំសូមនិយាយថាចឹងចាស់បើយើងទៅបកស្រាយលម្អិតទៀតគឺអស់ពេលច្រើនណាស់បាទមានទី2គឺចំណាក់ស្រុក2លានអ្នកហេតុអីណាខ្ញុំផ្ទាល់ខ្លួនបានសិក្សាស្រាវជ្រាវរឿងនឹងច្រើនដែរតាំងពីឆ្នាំ1997មក
គឺជិត20ឆ្នាំមែនតើគាត់តាមដានរឿងចំណាក់ស្រុកទៅថៃខ្ញុំបានឆ្លងស្រាវជ្រាវនឹងក៏ធ្វើសម្ភាសន៍ប្រជាពលរដ្ឋរាប់រយគ្រួសារហើយក៏បានទៅសម្ភាសន៍ដល់កម្មករយើងនៅថៃតាមឆ្នេរសមុទ្រតាមរោងចក្រតាមចំកសិដ្ឋាននៅថៃហ្នឹងខ្ញុំបានទៅផ្ទាល់ខ្លួនច្រើនដែរហើយតាមការវិភាគរបស់ខ្ញុំកន្លងមកហេតុផលគឺមាន2មានន័យថាហេតុផលក្នុងស្រុកយើងផងជាហេតុផលមួយតាក់ទាញនៅថៃផងក្នុងស្រុកយើងហ្នឹងគឺខ្វះការងារខ្វះការងារអញ្ចឹងទៅគាត់រកការងារអត់បានគាត់ត្រូវតែទៅក្រៅមួយទៀតអ្នកនៅក្រៅហ្នឹងទោះជាមានការងារហើយក៏ដោយហ្នឹងអ្នកខ្លះក៏អត់ចង់បានធ្វើទៀតដូចថាការងារយើងបានត្រឹមមួយថ្ងៃ15,000 រៀលនិយាយជាដុល្លារណាថា4ដុល្លារ5ដុល្លារអញ្ចឹងចាស់ហើយនៅថៃឥឡូវហ្នឹងបានដល់10ដុល្លារអញ្ចឹងគាត់ចង់បានប្រាក់ច្រើនជាងហ្នឹងដូចទៅកូរ៉េវិញអាចបានច្រើនជាងហ្នឹងទៀតអញ្ចឹងម្នាក់ៗសឹងថាបំណងធំរបស់គាត់ធ្វើម៉េចឲ្យបានទៅដល់កូរ៉េធ្វើការបានច្រើន2-3ឆ្នាំទៅសល់ថវិកាមកផ្ទះវិញបានច្រើនសង់ផ្ទះសង់អីជូនឪពុកម្ដាយបានអញ្ចឹងទៅបាទអញ្ចឹងវាហ្នឹងគេហៅថាជាកត្តាធាក់ទាញហើយបើសិនជាករណីដូចកូរ៉េអញ្ចឹងចាស់សម្បីតែប្រាក់ខែយើងឡើងពីមកថាប្រាក់ខែកម្មកររោងចក្រឡើងពី140ទៅ177ដូចពួកគាត់ចង់បានឬក៏ដល់200ក៏មិនអាចធៀបនឹងកូរ៉េដែលគេបានខ្ទង់ពាន់បានដែរអញ្ចឹងមានន័យថាទោះជាក្នុងស្រុកយើងមានការងារធ្វើមានប្រាក់ខែ200ដុល្លារក៏អ្នកខ្លះនៅតែចង់ទៅកូរ៉េដដែលហ្នឹងចង់និយាយថាជាកត្តាតាក់ទាញពីស្រុកគេដែលគេគាត់មកជាងយើងហើយយើងនៅក្រៅជាងគេវាអញ្ចឹងហើយនេះជាកត្តាទូទៅផងមិនមែនតែយើងដូចសម្បីតែថៃហ្នឹងក៏ទៅធ្វើការក្រៅច្រើនដែរតែយើងទៅថៃមិនថៃហ្នឹងក៏ទៅដល់ម៉ាឡេទៅដល់អារ៉ាប់ទៅដល់តៃវ៉ាន់ទៅដល់អីច្រើនហើយម៉ាឡេហ្នឹងទៀតដែលទទួលពលករពីថៃមកហ្នឹងក៏ពលរដ្ឋខ្លួនឯងហ្នឹងក៏ទៅក្រៅទៀតរកប្រាក់ឲ្យបានច្រើនជាងហ្នឹងគាត់ទៅដល់អារ៉ាប់ទៅដល់អីច្រើនណាស់ដើម្បីបានប្រាក់ចំណូលខ្ពស់ជាងនឹងទៀតអញ្ចឹងវាតគ្នាយ៉ាងដែរណាចា៎ប៉ុន្តែរឿងក្នុងស្រុកយើងជាអកុសលគឺយើងពិតជាខ្វះការងារមែនអ្នកខ្លះចង់រកការងារឲ្យតបានប្រាក់150ដុល្លារហ្នឹងឬក៏100ដុល្លារហ្នឹងក៏គាត់ធ្វើដែរតែអត់មានអត់មានតែម្ដងនៅកន្លែងជនបទខ្លះមានដែរជាកម្មករម្ដងមកកាលដូចថាពេលគេតាមរដូវគេដកដលោងអញ្ចឹងទៅມັນខ្វះទេការងារដកដលោងអាចរកបានមួយថ្ងៃដល់ទៅ100,000រៀលក៏មានដែរអ្នកខ្លះណាដកដលោងបានច្រើនប៉ុន្តែដល់ពេលដកដលោងហើយអត់មានការងារធ្វើទេពេលគេដាំអាមេរិកដាំអីអញ្ចឹងទៅអាចទៅដាំអាមេរិកខែ6ខែ7ហ្នឹងអាចបានចំណូលច្រើនជាងមួយថ្ងៃ10ដុល្លារទៀតប៉ុន្តែផុតប៉ុណ្ណឹងទៅអត់មានអីទៀតទេកកនឹងជាបញ្ហានៅស្រុកយើងបាទយើងខ្វះការងារដែលមានលក្ខណៈបានយូរអង្វែងចា៎ហើយទី3សំណួរខ្ញុំសូមឆ្លងទី3តែម្ដងគឺតើប្រទេសកម្ពុជាយើងមានអ្នកវិនិយោគមកពីគ្រប់មជ្ឈដ្ឋានហើយឬនៅចា៎បាទយើងមើលស្ថិតិជាក់ស្ដែងនៅគេកាត់បញ្ជីនៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាគេហៅ CDC នោះមានច្រើនប្រទេសណាបាទបើតាមខ្ញុំចាំគឺច្រើនប្រទេសហើយគេដាក់លេខរៀងបច្ចុប្បន្នពីមុន5-6ឆ្នាំមុនហ្នឹងកូរ៉េថាជាអ្នកដាក់គម្រោងមកច្រើនជាងគេយើងមើលទូលេខគម្រោងណាប៉ុន្តែពោះការអនុវត្តអាចយើងថយចុះមិនដូចគម្រោងឥឡូវបើមើលទូលេខគម្រោងគេថាចិនចូលលេខ1បាទអញ្ចឹងជាសរុបទៅយើងឃើញអាស៊ីយើងមកច្រើនចិនកូរ៉េហើយអ្នកមានគេហៅអ្នកមានជាងនោះដូចជាអាមេរិកជប៉ុនបារាំងអីអូស្ត្រាលីហ្នឹងក៏មានមកខ្លះខ្លះដែរប៉ុន្តែមិនច្រើនដូចប្រទេសជិតខាងក្នុងអាស៊ីជាងទេប៉ុន្តែជប៉ុនក៏អាស៊ីមួយដែរហើយជប៉ុនជាប្រទេសមួយក្នុងចំណោមប្រទេសដែលលំដាប់ខ្ពស់ស្តង់ដារគេតម្រូវការគេខ្ពស់ពី3ឆ្នាំកន្លងមកនេះប្រទេសយើងមានការតាក់ទាញបានវិនិយោគមកពីជប៉ុនច្រើនដែលជាមោទនភាពដែរព្រោះពីមុនហ្នឹងស្ទើរជាង20ឆ្នាំមកជប៉ុនអត់ចង់មកទេគេថាយើងនឹងអត់តន់ច្បាស់លាស់មិនដឹងថាពេលណាសង្គ្រាមពេលណាស្អីស្អីទៀតនឹងបាត់ប្រយោជន៍គេអស់ហើយឆេះរោងចក្រគេអស់អញ្ចឹងណាខ្ញុំគ្រាន់តែឧទាហរណ៍ហើយឥឡូវនេះពី3ឆ្នាំកន្លងមកហ្នឹងគេទុកចិត្តហ្មងគេហ៊ានមកដាក់ហ្មងជប៉ុនដាក់រោងចក្រនៅយើងច្រើនណាស់មករាប់រយរោងចក្រហើយចឹងជាមោទនភាពដែរហើយខាងអឺរ៉ុបខាងអីហ្នឹងក៏គេមកច្រើនដែរប៉ុន្តែយ៉ាងណាឥឡូវហ្នឹងនៅតែមិនសូវបានច្រើនដូចយើងចង់បានទេរដ្ឋាភិបាលកំពុងតាក់តែងច្បាប់វិនិយោគថ្មីមួយដើម្បីចង់ឲ្យមានវិនិយោគចូលមកច្រើនថែមទៀតព្រោះយើងនៅមានខ្វះខាតច្រើនបាទចា៎អរគុណចំពោះការបកស្រាយរបស់លោកច័ន្ទសុផលប្រិមិត្តមួយរូបទៀតបានទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីចាក់លោកហូលីណាចាស់មកខាងរាជធានីភ្នំពេញអាឡូជម្រាបសួរលោកលីណាចាស់បាទជម្រាបសួរបងចា៎មានជាសំណួរចូលរួមនៅក្នុងកម្មវិធីសូមអញ្ជើញចា៎បាទ
ខ្ញុំមានសំណួរមួយដែរតកតងនឹងបញ្ហាហ្នឹងបងការផ្ដល់ជំនួយភាគច្រើនជាម្ចាស់ជំនួយហ្នឹងមិនបានផលប៉ះពាល់នៃគម្រោងទេដល់ពេលគាត់ជំនួយមករដ្ឋាភិបាលកម្ពុជាតែតែឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងគាត់ជាអ្នកទទួលខុសត្រូវខ្លួនឯងតើជំនួយហ្នឹងមានផលប៉ះពាល់អ្វីខ្លះសម្រាប់ប្រជាពលរដ្ឋជាក់ស្ដែងឧទាហរណ៍ថាគាត់ជំនួយផ្លូវមួយហើយដល់ពេលគាត់ធ្វើផ្លូវហ្នឹងប៉ះពាល់ដល់ប្រជាពលរដ្ឋហើយគាត់យកលុយហ្នឹងទៅសងសងសំណងដែលប៉ះពាល់ប្រជាពលរដ្ឋហ្នឹងតើបញ្ហាដែរឬទេតើវាមានបញ្ហាដែរឬទេនៅពេលដែលជំនួយហ្នឹងបានផ្ដល់មកអាកាសជាឬតដោយគាត់បានទូទៅខ្លួនឯងមកជំនួយហ្នឹងមានតែប៉ុណ្្នឹងអស់ចា៎លោកច័ន្ទសុផលអាចទទួលបានទេសំណួរប្រិមិត្តពីខាងលីណាឬក៏ចង់មានអ្វីបញ្ជាក់បន្ថែមខ្ញុំដូចជាមិនសូវច្បាស់តែខ្ញុំប្រហែលជាយល់ថាគាត់លោកចង់សួរថាជំនួយដែលគេសង់ផ្លូវអញ្ចឹងតែតែមានការប៉ះពាល់ដល់អ្នកចិត្តខាងជាប់ផ្លូវនៅក្បែរក្បែរផ្លូវពេលខ្លះគេពង្រីកផ្លូវបាទហើយធ្វើឲ្យគាត់បាត់បង់ដីខ្លះឬក៏រហូតដល់រើផ្ទះអីអញ្ចឹងទៅអ្នកនៅតាមដីចំណៅចំណៃផ្លូវហើយជាគោលការណ៍គេមានការសងមានការសងដែរដូចជាផ្លូវជាតិលេខ1ជាដើមមានការសងដូចនៅពីច្បារអំពើទៅអញ្ចឹងណាយូរណាស់ដោយសន្តិការដោះស្រាយសំណងនឹងធ្វើទៅវាអស់ប្រើពេលយូរទើបឥឡូវហ្នឹងគេចាប់ដើមពង្រីកឯថែមទៀតអញ្ចឹងខ្ញុំចង់បញ្ជាក់ចេះបើសិនជាជំនួយបរទេសសង់ផ្លូវគេមិនសូវជាចង់សងប្រហែលនេះគេច្រើនតែទុកចំណែកហ្នឹងគេឲ្យរដ្ឋាភិបាលអ្នកដោះស្រាយព្រោះគេជាបរទេសគេពិបាកមកដេញប្រជាពលរដ្ឋយើងឲ្យសងប្រហែលអីប្រហែលគេអត់ដឹងថ្លៃទីផ្សារយើងអីចឹងណាថ្លៃដីថ្លៃហ្នឹងអញ្ចឹងគេបើសង់ផ្លូវមួយជាក់ស្ដែងអស់50លានដុល្លារគេឲ្យខ្ចីសង់ផ្លូវហ្នឹងហើយបើសិនជាត្រូវសងគេអស់20លានដុល្លារពេលហ្នឹងគេថាហ្នឹងជាបន្ទុករបស់រដ្ឋហើយតើអធិការរដ្ឋហ្នឹងអ្នកធ្វើទៅបាទបញ្ជាក់ជូនជាថ្មីតកតងទៅនឹងវិក្កាមិនបានចូលរួមគឺលោកច័ន្ទសុផលគឺជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយដែលជាអង្គការក្រៅរដ្ឋាភិបាលចាប្រិមិត្តបានទូរស័ព្ទចូលរួមជាបន្តទៀតហើយបូរ៉ានៅខាងរាជធានីភ្នំពេញចាអាឡូជំរាបសួរបូរ៉ាបាទជំរាបសួរបងចាបូរ៉ាចូលរួមនៅក្នុងកម្មវិធីនៅពេលនេះចាមានជាសំណួរសាកសួរវិក្កាមិនចាសូមអញ្ជើញបាទខ្ញុំមានចំណងមួយចង់សួរទៅលោកវិក្កាមិនបងចាបើគិតថាខ្ញុំចង់សួរទៅតទៅនឹងបញ្ហាការប្រាក់វិញពីព្រោះថាការប្រាក់គឺជាចំណុចមួយដែលរដ្ឋាភិបាលគួរតែយកចិត្តទៅប្រាក់ផងដែរអញ្ចឹងសូមឲ្យលោកជួយបញ្ជាក់ថាតើរាល់ជំនួយដែលរដ្ឋាភិបាលបានធ្វើជាមួយប្រទេសផ្សេងហ្នឹងគួរតែតើធ្វើយ៉ាងណាដោះស្រាយតាមវិធានការមួយដើម្បីកុំឲ្យមានបញ្ហាទៅដល់ប្រទេសកម្ពុជារបស់យើងចាមានអ្វីបន្ថែមទៀតទេបូរ៉ាចូលតែប៉ុណ្្នឹងទេបងអរគុណអនុទីនណាខ្ញុំចង់សួរឬក៏ការប្រាក់សងទីអ្នកម្ចាស់ជំនួយវិញហើយការប្រាក់ដែលត្រូវតែការប្រាក់ដែលយើងត្រូវសងទៅម្ចាស់ជំនួយម្ចាស់ជំនួយវិញចាអរគុណបូរ៉ាចាអាចតាមដានស្ដាប់តាមរយៈវិទ្យុបានអរគុណច្រើនចំពោះការចូលរួមចាលោកច័ន្ទសុផលតកតងទៅនឹងសំណួររបស់ប្រិមិត្តបូរ៉ានៅខារីធានីភ្នំពេញចាសូមអញ្ជើញបាទពាក្យថាជំនួយនៅក្នុងសេដ្ឋកិច្ចឬក្នុងការអភិវឌ្ឍអ្នកខ្លះអាចយល់ច្រឡំស្មានថាគេជួយហើយអត់យកសំណងវិញណាប៉ុន្តែពាក្យជំនួយគេប្រើក្នុងក្របខ័ណ្ឌសេដ្ឋកិច្ចឬក៏ពាក្យក្នុងទ្រឹស្ដីអភិវឌ្ឍហ្នឹងគឺមាន2គេហៅថាមានជំនួយជាប្រាក់កម្ចីហើយនឹងមានជំនួយឥតសំណងបាទហើយប្រទេសដែលកើតឡើងពីភាពវឹកវរសង្គ្រាមអីចឹងក្រីក្រខ្វះខាតដូចច្រើនគេច្រើនតែឲ្យជំនួយឥតសំណងច្រើនអាហ្នឹងពីដើមមកណាហើយដល់ពេលប្រទេសនឹងអភិវឌ្ឍបានតិចទៅវាប្រែប្រួលហើយជំនួយឥតសំណងគេលែងសូវចង់ឲ្យហើយជំនួយសង្គ្រោះបន្ទាន់ជំនួយសន្តិសុខស្បៀងអីហ្នឹងគេថយទៅគេច្រើនឲ្យជាប្រាក់កម្ចីហើយហេតុអីបានថាប្រាក់កម្ចីហ្នឹងយើងនៅតែហៅជាជំនួយមកពីប្រាក់កម្ចីហ្នឹងទី1មែនតើទៅប្រាក់កម្ចីជាដំណោះស្រាយមួយដែរហើយដូចយើងអញ្ចឹងពេលខ្លះយើងទៅសុំខ្ចីគេគេអត់ឲ្យទេមកជាបុគ្គលចាស់ពេលយើងខ្វះខាតខ្លាំងយើងចង់ត្រូវការជំនួយអីមួយពេលខ្លះយើងមិនបាច់ឲ្យខ្ញុំសុំតែខ្ចីសិនក៏បានដែរដើម្បីខ្ញុំដោះតល់ហើយចាំថ្ងៃក្រោយខ្ញុំមកសងវិញហើយបើគេឲ្យយើងខ្ចីវិញហ្នឹងយើងអរគុណគេណាស់ព្រោះជាការមួយជួយហើយជួយដោះស្រាយពេលយើងមានបញ្ហាពេលយើងខ្វះខាតអីមួយហើយថ្ងៃក្រោយទៅយើងសងគេវិញហ្នឹងជាអានឹងជាជំនួយយើងគិតជាបុគ្គលណាប្រទេសជាតិទាំងមូលក៏យ៉ាងហ្នឹងជារឿងទី1យើងត្រូវការប្រាក់ដើម្បីយកមកដោះស្រាយកង្វះខាតច្រើនទី2គេហៅថាកម្ចីនៅតែហៅថាជាជំនួយដដែលហ្នឹងព្រោះកម្ចីទាំងនោះច្រើនតែជាកម្ចីដែលមានការប្រាក់ទាបជាទីបំផុត
ាទក្នុងមួយឆ្នាំគឺ 1% ទេខ្ញុំជាទូទៅគេហៅប្រាក់កម្ចីរបៀបបែបអនុគ្រោះហើយបើសិនជាយើងសួរថាចុះបើខ្ចីធនាគារធម្មតាគេហៅខ្ចីធនាគារដូច AC Lida ខ្ចីធនាគារ ANZ អីចឹងវិញប្រជាពលរដ្ឋត្រូវការខ្ចីយកមកវិនិយោគអីមួយចឹងណាការប្រាក់គេគឺប្រហែលជា 8% ក្នុងមួយឆ្នាំ 10% ហ្នឹងនិយាយការខ្ចីរាប់លានដុល្លារណាបើប្រជាពលរដ្ឋខ្ចី 1,000 ដុល្លារទិញម៉ូតូឲ្យកូនមួយអីចឹងណាប្រហែលទៅការប្រាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយឆ្នាំគឺប្រហែលជា 20 ទៅ 25% នោះហើយបើយើងធៀបអញ្ចឹងដល់គេឲ្យប្រទេសយើងខ្ចីយកតែ 1% ក្នុងមួយឆ្នាំហើយរយៈពេលក៏គេមិនឲ្យសងវិញភ្លាមៗទៀតអានឹងជាការអនុគ្រោះមួយទៀតគេឲ្យសង10ឆ្នាំនោះមិនគេចាប់ឲ្យណាឲ្យសងដោយធនាគារពិភពលោកវិញធនាគារ ADB វិញណាចាគឺ10ឆ្នាំដំបូងគេឲ្យយើងរកសិនចាឲ្យយើងរកចំណូលសិនហើយចូលដល់ឆ្នាំទី10បានគេឲ្យសងហើយគេឲ្យសងរហូតឆ្នាំទី40បានហើយចាអញ្ចឹងគេទុកពេលឲ្យយើងយូរដើម្បីឲ្យយើងរឹងដៃរឹងជើងអភិវឌ្ឍឲ្យបានមានចំណូលឲ្យបានអញ្ចឹងតែបើយើងធៀបនឹងកម្ចីពីធនាគារវិញអមតយើងខ្ចី ANZ យកមកធ្វើម៉ាស៊ីនស្រូវមួយអីថែមអញ្ចឹងគេមិនដាទុកឲ្យយើង40ឆ្នាំអញ្ចឹងទេយ៉ាងច្រើន5ឆ្នាំហ្នឹងគេចង់ឲ្យសងគេវិញឲ្យអស់ហើយអញ្ចឹងយើងពិបាកយើងត្រូវការចំណូលភ្លាមឲ្យបានយើងរងសម្ពាធខ្លាំងនេះហើយខ្ញុំចង់បកស្រាយថាជំនួយជាកម្ចីនោះយើងហៅថាជាជំនួយដែរហើយការប្រាក់ទាប 1% ពេលខ្លះមានដល់ 2% អីដែរជំនួយជាកម្ចីមកពីប្រទេសចិនអីចឹងអាចខ្ពស់ជាងគេខ្លះប៉ុន្តែនៅតែជាជំនួយដដែលហើយរដ្ឋាភិបាលក៏ត្រូវការប្រទេសណាក៏ដូចប្រទេសណាដែរមិនមែនតែខ្មែរយើងទេគឺពេលដែលយើងត្រូវការខ្វះខាតច្រើនសង់ផ្លូវសង់ប្រព័ន្ធភ្លើងសង់អីទាំងអស់ហ្នឹងសិតតែត្រូវការហើយបាទតែត្រូវការអញ្ចឹងមិនចេះចប់ទេហើយយើងចាំតែពឹងលើធនធានក្នុងស្រុកជាថវិកាដែលយើងប្រមូលបានពុនប្រមូលបានក៏ថាគ្រប់គឺគេមិនដែលគ្រប់ដែរព្រោះតម្រូវការយើងវាធំធេងពេកអញ្ចឹងក្នុងការអភិវឌ្ឍប្រទេសណាដោយប្រទេសណាយើងចង់បានប្រាក់កម្ចីហើយចង់បានប្រាក់កម្ចីបែបអនុគ្រោះការប្រាក់ទាបផងនឹងគេຕົកពេលឲ្យយើងដល់40ឆ្នាំផងដើម្បីសងវិញបាទចេះចេះអរគុណចំពោះឱកាសបកស្រាយរបស់លោកអាចារ្យសុផលចារាល់សំណួរដែលប្រិមិត្តបាននៅទូរស័ព្ទចូលរួមមកកាន់នៅកម្មវិធីយើងឥឡូវនេះមានប្រិមិត្តបានទូរស័ព្ទចូលរួមបន្តទៀតហើយគឺលោកសិតនៅខាងកំពង់ចាមចាអាឡូជំរាបសួរលោកសិតចាបាទបាទមានសួរចាលោកសិតនៅខាងខេត្តកំពង់ចាមចូលរួមនៅក្នុងកម្មវិធីនៅក្នុងថ្ងៃនេះមានជាសំណួរសាកសួរវិញក្នុងលោកអាចារ្យសុផលចាសូមអញ្ជើញបាទបាទជាសំណួរនេះខ្ញុំសូមសួរថាតើជំនួយបិទសំណងនេះតើអ្នកណាដែលថាឧទាហរណ៍ទី1ហ្នឹងគាត់គេចង់បានថាគេចង់ក្រោយគេចង់បានអីវិញទៅវិញទី1ហើយទី2ហ្នឹងខ្ញុំឃើញថាការជំនួយរបស់គេថាជួនបរទេសមកធ្វើកម្មគេយើងស្រាលណាស់ចា៎អញ្ចឹងបងចា៎លោកជាពូចា៎លោកលោករត់អាចបន្តសំណួរទៀតបានចា៎សុំអញ្ជើញបាទយកទៅស្រាអភិវឌ្ឍធ្វើកម្មគេយើងនៅតែមិនដែរមិនដែរចា៎ឧទោថា100យើងយើងបានតែ30អើគេជំនួយមកច្រើនច្រើនយើងអាចដល់នេះគាត់ចូលទៅណាបើគាត់គោះតាមទីកំពីមកពីគោះតាមអស់ទេពីត្រៃលោកសិតដោយសារតែមានសម្លេងរំខានចាស់ចូលក្នុងវិទ្យុពេកចាស់ឥឡូវនេះនេះខ្ញុំសូមបកគលសំណួរនេះទៅកាន់លោកវិក្មិនតែម្ដងចាស់លោកចាំសុផលតេតងទៅនឹងសំណួររបស់លោកសិតអំបញ្ញមិញចាស់មានពីរសំណួរចាស់ទី1គឺតេតងទៅនឹងជំនួយអសំណងក៏ចង់ដឹងថាតើមានការសងត្រឡប់មកវិញដោយរបៀបណាចាស់ហើយសំណួរទី2គឺតេតងទៅនឹងការទទួលបានជំនួយហ្នឹងក៏ចង់ដឹងថាតើប្រើប្រាស់ដោយរបៀបណាដែរព្រោះឃើញថាប្រទេសកម្ពុជាយើងនៅតែមិនទាន់មានការរីកចម្រើនទោះបីជាមានការជំនួយពីបរទេសក៏ដោយចាសូមជឿបាទសូមអរគុណចំពោះលោកសិតដែលបានលើកសំណួរដែលខ្ញុំយល់ថាសំខាន់ទី1បើតាមខ្ញុំយល់គាត់លើកសំណួរមួយដែលថាគេជួយយើងជួយតើគេរំពឹងអីទៅវិញអត់ចាមិនមែនថាសងវិញទេអាចពោះគាត់សំដៅទៅលើជំនួយអត់សំណងជំនួយអត់សំណងតើគេឲ្យយើងទៅទេដោយធ្វើបុណ្យអត់មានសម្លឹង
គេហត់ទឹកសម្លឹងកាកអីហ្នឹងណាចាអាហ្នឹងជាសំណួរមួយដែលគេចែកគ្នាច្រើនបាទហើយយើងពិបាកណាយើងបានតែមកវិភាគតាមអានមកទាយអ្នកខ្លះគេថាគេជួយនឹងមែនប៉ុន្តែគេសម្លឹងឃើញហើយគេសម្លឹងឃើញថាជាបានអីទៅវិញហើយអាហ្នឹងយើងស្មានយ៉ាងទៅបាទហើយប៉ុន្តែទោះយ៉ាងណាក៏ជាការពិតដែរដែលថាមានប្រទេសខ្លះមានមហាសទ្ធិខ្លះគាត់ជួយចំណុចអត់សំណងហ្នឹងគាត់គ្មានចង់បានអីទៅវិញទេខ្ញុំចង់និយាយថាមានខ្លះគេអាណិតយើងគេឃើញយើងក្រឃើញយើងខ្វះខាតស្បៀងខ្វះខាតសម្ភារៈប្រើប្រាស់អញ្ចឹងទៅគេជួយដោយមហាសទ្ធិខ្លះគេប្រមូលជាមូលនិធិមកគេអាចឲ្យតាម NGO អង្គការក្រៅរដ្ឋាភិបាលហើយខ្លះក៏អាចឲ្យជារដ្ឋាភិបាលជាចំណុចអត់សំណងអញ្ចឹងបាទហើយប្រទេសខ្លះទៀតក៏វាជាយុទ្ធសាស្ត្ររបស់គេដែរដើម្បីគេពង្រឹងការទូតតំណាក់តំណងល្អជាមួយប្រទេសយើងហ្នឹងគេក៏ឲ្យចំណុចអត់សំណងខ្លះទៅឲ្យយើងសប្បាយចិត្តទៅហើយយើងមានតំណាក់តំណងល្អដល់ពេលវិនិយោគគិនអ្នកវិនិយោគមកពីប្រទេសគេមកគេសុំអញ្ញាបានធ្វើនេះធ្វើនោះអីចឹងទៅយើងក៏ដូចជាមានមនុស្សចេតនាថាគេធ្លាប់ជួយយើងដែរអញ្ចឹងទៅយើងក៏ឲ្យអីទៅវិញអញ្ចឹងទៅចា៎បាទឧទាហរណ៍ជាក់ស្ដែងក្រោយៗនេះដូចរឿងប្រទេសអូស្ត្រាលីគេយកជនជាតិមកពីកោះណារុនោះមកដាក់នៅស្រុកយើងអីចឹងទៅគេហើយគេឲ្យជំនួយអីមកអញ្ចឹងទៅវាអាចថាមានផលទៅវិញទៅមកអញ្ចឹងដែរបាទអញ្ចឹងខ្ញុំបានឆ្លើយបានតែប៉ុណ្្នឹងបាទហើយមួយទៀតសួរថាចំណុចលោកល្អថាងថាងបើបរទេសគាត់ជួយអត់សំណងមែនប៉ុន្តែដាក់$100ដុល្លារមកហ្នឹងគ្នាគាត់មកធ្វើការមកអីយកទៅវិញអស់ហើយចា៎ហើយយើងបានតែមក$30អីទេការនេះខ្ញុំយល់ថាពិតហើយក៏មានការសិក្សាស្រាវជ្រាវច្រើននៅទូទាំងពិភពលោកដែររឿងហ្នឹងបាទគឺអញ្ចឹងមែនចំណុចដែលដល់អ្នកទទួលផលផ្ទាល់ឧមាថាគ្រួសារក្រីក្រនៅជនបទហ្នឹងគឺមិនដែលបានច្រើនទេមានប្រទេសមួយខ្ញុំមិនចង់បញ្ចេញឈ្មោះទេម្ចាស់ចំណុយគាត់និយាយផ្ទាល់ហ្នឹងហ្មងគឺគាត់ប្រើពាក្យថា 30% ហ្នឹងចង់ច្រើនពេកផងបានទៅដល់ដៃអ្នកទទួលផលនោះច្រើនតែប្រាក់បៀវត្សបុគ្គលិកគេប្រាក់ខែច្រើនច្រើនគេយកទៅវិញចង់អស់ចឹងទៅអាហ្នឹងជាការពិតនៅទូទាំងពិភពលោកអញ្ចឹងប្រទេសហើយអញ្ចឹងហើយបានអ្នកខ្លះគាត់លើកឡើងថាប្រទេសក្រីក្រដែលពឹងទៅលើចំណុយបរទេសហ្នឹងដូចជានៅតែក្រយូរយើងមិនសូវកំសូវពឹងគេពេកត្រូវខំកែតម្រង់ខ្លួនឯងខិតខំខ្លួនឯងអញ្ចឹងទៅអាហ្នឹងធ្វើឲ្យមានទស្សនៈហ្នឹងណាប៉ុន្តែយើងសួរវិញថាបើគេអញ្ចឹងថាគេអ្នកជំនួយគេអញ្ចឹងតើយើងសុខចិត្តអត់បើគេថាគេឲ្យ100មកហើយគេដាក់មនុស្សគេធ្វើការយកទៅវិញយើងបានតែ 50% យើងបានតែ 30% អញ្ចឹងយើងកុំទទួលយើងឲ្យគេទៅវិញទៅគេយកទៅចាយនៅអាហ្វ្រិកចាយនៅអីអីទៅយ៉ាងម៉េចអាហ្នឹងជាក់ស្ដែងកន្លងមកយើងខ្ញុំយល់ឃើញប្រទេសខ្មែរយើងទោះជាបាន 30% 50% យើងចេះតែទទួលហើយវាជាជាងអត់ណាបើយើងមិនយកចំណួយហ្នឹងគេយកទៅចាយនៅប្រទេសក្រីក្រផ្សេងទៀតបាទឥឡូវដូចប្រទេសភូមាគេបើកទលាយហ្នឹងមានការចូលទៅជួយច្រើនណាហើយប្រទេសអាហ្វ្រិកទៅហ្នឹងបាទវាជាអយុត្តិធម៌មួយក៏ថាបានប៉ុន្តែមិនដឹងធ្វើម៉េចយើងជាអ្នកក្រីក្រយើងត្រូវតែអត់ធ្មត់ហើយព្យាយាមអញ្ចឹងទៅបានច្រើនកាន់តែច្រើនកាន់តែល្អហើយទីបំផុតយើងត្រូវតែពឹងលើខ្លួនឯងបាទគឹងពឹងលើធនធានដែលមានក្នុងស្រុកយើងបាទចាអរគុណប្រិមិត្តមួយរូបទៀតលោកសុភានៅខាងខេត្តបាត់ដំបងចាអាឡូជម្រាបសួរលោកសុភាចាឡូជម្រាបសួរបងចាលោកសុភាចូលរួមក្នុងកម្មវិធីចាសូមអញ្ជើញជាសំណួរតែម្ដងដោយសារតែពេលវេលាយើងមានពេលកំណត់ចាសូមអញ្ជើញបាទបងខ្ញុំចង់សួរតែចេះបងប្រទេសកម្ពុជាចឹងអភិវឌ្ឍអ្វីមួយត្រូវពឹងទៅលើជំនួយឯគេខ្លះហើយមានលក្ខខណ្ឌឯខ្លះបងខ្ញុំចង់មានន័យថាប្រទេសមួយចំនួនដែលគាត់ផ្ដល់ជំនួយមកដល់ប្រទេសកម្ពុជាយើងមានលក្ខណៈគាត់បានផ្សាយលើឬក៏ថាគាត់ថតទឹកបើថាសម្លឹងកាកណាបងចឹងយើងតែយើងគួរទទួលជំនួយបែបហ្នឹងឬអត់ហើយមួយទៀតការទទួលជំនួយហ្នឹងគួរមើលទៅលើអ្វីខ្លះដើម្បីកុំឲ្យប្រទេសខ្មែរយើងខ្លាចទៅជាប្រទេសដែលជំពាក់បំណុលគេណាបងចា៎អរគុណច្រើនលោកសុភាចាអាចតាមដានស្ដាប់ការបកស្រាយពីលោកច័ន្ទសុផលតាមរយៈវិទ្យុបានចាសូមជើញលោកច័ន្ទសុផលពេលវេលាមានកំណត់បាទសូមអរគុណអឺជាទូទៅយើងតោងតែគិតប្រយោជន៍យើងហើយគេគិតប្រយោជន៍គេហើយដូចខ្ញុំជំរាបចឹងអាចថាមានអ្នកខ្លះគេចង់ជួយយើងដោយមិនចង់បានអីទៅវិញដែរប៉ុន្តែបើខ្ញុំយល់ផ្ទាល់ហ្នឹងគឺប្រហែលជាភាគតិចហ៎ភាគច្រើនគឺជាគិតប្រយោជន៍គ្នាទៅវិញទៅមកអញ្ចឹងយើងនឹងត្រូវពិនិត្យមើលយើងខ្វះខាតអីយើងចង់បានជំនួយចង់បានកម្ចីប្រភេទណាហ្នឹងជាទូនាទីរបស់រដ្ឋាភិបាលហើយ
ប៉ុន្តែស្រុកយើងហ្នឹងគឺស្រុកប្រជាធិបតេយ្យគេចង់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋក្នុងការសម្រេចចិត្តអញ្ចឹងយើងប្រជាពលរដ្ឋហ្នឹងហើយបានចេះតែលើកជាមតិយោបល់ជាទស្សនៈអីផ្សេងផ្សេងអញ្ចឹងទៅឯទៅអឺសួរសំណួរលោកខ្ញុំពិបាកឆ្លើយបន្តិចថាយើងគួរយកចំនួនប្រភេទអីខ្លះអឺឲ្យគិតយ៉ាងម៉េចកុំឲ្យថាយើងគេបានប្រយោជន៍យើងទៅវិញខ្លាំងអីហ្នឹងអាហ្នឹងយើងពិបាកនិយាយបន្តិចប៉ុន្តែជាក់ស្ដែងយើងត្រូវមើលខ្លួនយើងខ្វះខាតអីខ្លះបាទយើងប្រទេសយើងខ្វះខាតអីខ្លះដែលប្រជាពលរដ្ឋចង់បានឧទាហរណ៍នៅតាមជនបទយើងឃើញមានហើយផ្លូវជាតិមួយចំនួនណាប៉ុន្តែបើផ្លូវចូលពីផ្លូវជាតិទៅទៀតនៅហុយផ្ទះដែលសាងសង់តាមផ្លូវហ្នឹងនៅហុយខ្លាំងបាទអញ្ចឹងបើសិនជាមានផ្លូវកស៊ូដូចស្រុកគេគឺមានអស់ហើយផ្លូវកស៊ូកាត់មុខផ្ទះស្ទើរតែគ្រប់គ្នាអស់ហើយអញ្ចឹងធ្វើឲ្យមានផាសុខភាពមិនមានដីហុយមកកបានជាជំងឺអីផ្សេងផ្សេងអញ្ចឹងហើយបន្តពីនោះមានទឹកស្អាតអ្នកខ្លះនៅអត់តាន់ទេប្រើទឹកស្រះតែมันស្អាតគេចង់ឲ្យបានទឹកបើកក្បាលរមណីមកចូលដល់ផ្ទះហើយបន្តមកទៀតប្រជាពលរដ្ឋយើងចង់បានអីអាចថាចង់បានអគិសនីមានភ្លើងឲ្យកូនរៀនអីចឹងទៅបាទមានទូទស្សន៍មើលមានទូតកោអីទៅទៀតមានកង្ហារមានអីប្រើប្រាស់ចឹងទៅអញ្ចឹងអាការចង់បាននោះវាចេះតែទៅតាមតម្រូវការចាំបាច់មែនតើអ្វីដែលខ្ញុំពិពណ៌នាហ្នឹងមិនមែនជារឿងគេហៅថា luxury ណា luxury អីគេប៉ិនិតមិនមែនជាទ្រព្យសម្បត្តិប៉ិនិតអីទេគឺទ្រព្យគឺជាតម្រូវការមូលដ្ឋានតម្រិតដំបូងចាំបាច់មានផ្លូវកំឲ្យមានដីហុយមានទឹកស្អាតប្រើប្រាស់មានអគ្គិសនីប្រើប្រាស់ហើយសួរថាតើកង្វះខាតទាំងអស់នោះបើយើងគិតពីប្រទេសយើងទាំងមូលធ្វើឲ្យបានគ្រប់ខេត្តគ្រប់ស្រុកគ្រប់ភូមិគ្រប់ឃុំនោះទៅអស់ប្រមាណទៅហើយយើងប្រមូលពុនមកបានប៉ុណ្ណាអត់គ្រប់បើអត់គ្រប់យើងតែខ្ចីហើយខ្ចីហ្នឹងក៏គេជ្រើសរើសទៀតពីមុនពិភពច្រើនក្នុងការខ្ចីណាពិភព ADB World Bank ធនាគារអាស៊ីធនាគារអភិវឌ្ឍន៍ពិភពលោកអញ្ចឹងឥឡូវមានធនាគារចិនធនាគារអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធចិនអញ្ចឹងនិយាយហើយនឹងអាចមានដល់ប្រទេសផ្សេងផ្សេងអញ្ចឹងយើងសួរថាខ្ចីអ្នកណាហើយអញ្ចឹងបានយើងពិចារណាខ្ចីអ្នកណាដែលគេឲ្យលក្ខខណ្ឌយើងធូរគេមិនយកការប្រាក់ច្រើនគេមិននិយាយទៅយើងដូចយើងខ្ចីធនាគារអញ្ចឹងយើងគេតែងទៅធៀបធនាគារមានច្រើនណាស់តែយើងខ្ចីធនាគារណាដែលល្អជាងគេបាទអញ្ចឹងនេះជាការក្របខណ្ឌនៃការគិតខ្ញុំជឿថារដ្ឋាភិបាលក៏គិតអញ្ចឹងដែរបាទចា៎អរគុណចំពោះការបកស្រាយរបស់លោកអាចារ្យសុផរសំណួរដែលប្រិមិត្តបានទូរស័ព្ទចូលរួមមកកាន់កម្មវិធីវេទិកាសង្គមនិងនយោបាយចាស់នៅក្នុងថ្ងៃនេះចាដោយសារតែពេលវេលានៅក្នុងកម្មវិធីរបស់យើងបានចិត្តឈានចុះដល់ទីបញ្ចប់ទៅហើយដែរចាជាមតិរបស់លោកអាចារ្យសុផចុងក្រោយបន្តិចចាំមុននឹងបិទកម្មវិធីមានអ្វីជាសារជូនទៅដល់ប្រិមិត្តដែលស្ដាប់យើងចាសូមអញ្ជើញអរបានខ្ញុំចង់ជំរាបជូនម្ដងទៀតខ្ញុំជាអ្នកធ្វើការឲ្យអង្គការក្រៅរដ្ឋាភិបាលហើយខ្ញុំគិតថាខ្ញុំមិនដែលបម្រើឲ្យប្រយោជន៍ខាងបកណាមួយទេគឺខ្ញុំតែងតែគិតតាមផ្លូវកដាលអ្វីដែលមើលឃើញយ៉ាងម៉េចខ្ញុំនិយាយអញ្ចឹងអញ្ចឹងទស្សនៈទាំងអស់គឺជាទស្សនៈឯករាជ្យរបស់ខ្ញុំផ្ទាល់ពាក្យថាឯករាជ្យអ្នកខ្លះយល់ខុសឯករាជ្យមែនតើនេះក៏សំដៅថាយើងអត់មានច ਵਾਈ នាយទេអត់មាននិយាយតាមច ਵਾਈ ទេអញ្ចឹងខ្ញុំចង់ជំរាបបំាត់ថាប្រទេសកម្ពុជាយើងសេដ្ឋកិច្ចចេះតែទៅមុខរីកចម្រើនទៅមុខហើយធនធានក្នុងស្រុកយើងដែលប្រមូលបានពីប្រជាពលរដ្ឋពុនដាផ្សេងផ្សេងតាមរយៈភិជ្ជរការយកតំណែងទេគេយកពុនលើតំណែងលើពុនសាំងពុនអីដែលយើងអ្នកខ្លះគាត់មើលអត់ដឹងណាប៉ុន្តែយ៉ាងណាការប្រមូលពុនបានច្រើនហើយក៏មានការពឹងពាក់ក្នុងស្រុកហ្នឹងកាន់តែច្រើនដែរចំពោះប្រធានបទការពឹងលើជំនួយបរទេសហ្នឹងក៏ជាសំខាន់ដែរប៉ុន្តែថយទៅដែរជំនួយបរទេសបច្ចុប្បន្នជាពិសេសជំនួយផ្ទះមួយមួយហ្នឹងខ្លះហ្នឹងក៏មិនសូវជាទំនឹងដែលធ្វើឲ្យសេដ្ឋកិច្ចយើងវឹកវរអីទេបើសិនជាគេផ្ដាច់ណាហើយបើសិនជាការលេងល្បែងនយោបាយអាងអីអាងថាឲ្យគេផ្ដាច់ជំនួយទៅដើម្បីសេដ្ឋកិច្ចយើងវឹកវរខ្លាំងទៅមានការផ្លាស់ប្ដូរនយោបាយក្នុងស្រុកខ្ញុំជឿថាប្រហែលជាលែងសូវត្រូវហើយដំណាក់កាលនេះចា៎អរគុណចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពេលវេលាចាស់បានឈានចូលទីបញ្ចប់អរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តតាមដានស្ដាប់កម្មវិធីវេទិកាសង្គមនិងនយោបាយរបស់យើងតាំងពីចំណុចចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់សូមអរគុណលោកច័ន្ទសុផលដែលជាវាគ្មិននៅក្នុងកម្មវិធីជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយដែលជាអង្គការក្រៅរដ្ឋាភិបាលដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីក៏អរគុណទៅដល់ប្រិយមិត្តដែលបានចំណាយអធិការនិងពេលវេលាចូលរួមនៅក្នុងកម្មវិធីចា៎ហើយកម្មវិធីយើងនឹងចាប់ផ្សាយឡើងវិញជូនប្រិយមិត្តអ្នកស្ដាប់នៅថ្ងៃអាទិត្យចាប់ពីវេលាម៉ោង1រហូតដល់ម៉ោង2រសៀលខណៈនេះវត្តមាននេះខ្ញុំឆេងសូរិយាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងវាគ្មិនចាស់លោកច័ន្ទសុផលសូមអរគុណនិងសូមជម្រាបលា